គ្រាន់តែថ្លៃធ្នើដាក់ស្រាលនៅក្នុងឡាន Rolls Royce ទិញលុយស៊ីជំនឿបានមួយគ្រឿងធ្នើសម្រាប់ដាក់ស្រាសំប៉ាញនៅក្នុងឡានប្រណិតលំដាប់សេដ្ឋី Rolls Royce មានតម្លៃដល់ទៅ 68,000 ដុល្លារដែលអាចនឹងទិញរថយន្តប្រភេទ Rolls Royce Series ទំនើបបានមួយជិះធ្នើដាក់ស្រានេះគឺធ្វើឡើងពីសារធាតុរលោយមីញ៉ូមនិងកាបូន Fiber និងស្រោបទៅដោយស្បែកនិងឈើប្រណិតពេលនេះបើកធ្នើដាក់ស្រានេះគ្រាន់តែចុចប៊ូតុងនោះវានឹងបង្ហាញប្រអប់ដាក់ស្រាជាក់ជាមិនខានក្រុមហ៊ុនផលិតរថយន្តប្រណិតរបស់អង់គ្លេសនេះក៏ធ្លាប់មានប្រវត្តិផលិតធ្នើដាក់ស្រានៅក្នុងឡាន Rolls Royce ដែលមានតម្លៃដល់ទៅ 68,000 ដុល្លារសែននោះមែនតើទៅ Rolls Royce ក៏អាចធ្វើបានលើធ្នើនោះផងដែរដោយក្រុមហ៊ុននេះទទួលការកម្មង់តបតែងដំបូលឡាននៅក្នុងជាប្រភេទ Nice Skies តែចែងចាំងចំនួន 1,300 ដោយផ្ទៃមេឃមានផ្កាយភ្លឺចែងចាំងពេលយប់ដោយត្រូវចំណាយ 30,000 ដុល្លារនិងប្រើពេល 17 ម៉ោងទើបបញ្ចប់